អូថ្ងៃហ្នឹងធ្វើបានប៉ុណ្ណឹងអត់សូវមានពេលធ្វើជិះធ្វើហើយអានេះកកោះហ្នឹងឈើកកោះពូគាត់ឲ្យឈើមកថាត្រង់ថាសួររកមើលកញូងនាងនួនអីទេគាត់មានដែរតែវាទូចពេកធ្វើអត់កើតហើយអញ្ចឹងទៅសួរគាត់មានកកោះអត់គាត់ថាមានអក៏កាត់យកមកមួយកណាត់មកគាត់ថាធ្វើឲ្យគាត់មួយផងហើយឥឡូវមើលទៅឈើធ្វើបានមួយឈើសាច់ល្អធ្វើបានមួយអានេះវាប្រេះវាប្រេះបាត់ហើយហ្នឹងហើយហើយនេះទៅដោះនេះដើមវាខ្ញុំកាប់យកធ្វើហ្មងកាប់មែកវាមែកធំដែរហើយរឹងដូចគ្នាហ្នឹងវាអាចចេញភ្លើងអាត្រង់សនើដាក់ក្បាលប្រហែលជាដាក់ក្បាលអ៊ីណុកច្បាំប៉ុណ្ណឹងអាណាអវ៉ាន់អាម៉ូទ័រដែលសារផ្លែវាទូចពេកហើយអាម៉ូទ័រផ្លែឆាបផ្លែខាត់នេះបានតែមកបែកខាងលើទេតែខាត់ដល់ខាងនេះហើយយើងត្រូវប្រើពុះដៃយើងអាចប្រើម៉ូទ័របានទេវាបាច់វាអាចជ្រុលវាអាចបែកអញ្ចឹងណាអញ្ចឹងហើយផ្លែនេះបើជាងជាងអត់មានត្រូវការកំងកំងបានបាទនៅខ្មែរយើងក៏មានលក់ដែរតែគេលក់ថ្លៃតិចបាទបើសិនជាកំងតាមខ្ញុំខ្ញុំលក់ធូរថ្លៃបាទមានច្រើនប្រភេទអាហ្នឹងហើយល្អយើងឆាបបានវាអត់សឹកអស់ដូចអានេះអានេះវាសឹកអស់ណាគ្រាន់ថាអានេះយើងប្រើសម្រាប់ឈើក្រាស់ក្រាស់ដល់ពេលឈើស្ដើងស្ដើងបានយើងប្រើអានេះពេលយើងស្ដើងមែនតើយើងប្រើអានេះហើយដល់ពេលដំណាក់កាលត្រូវប្រើដៃយើងប្រើដែកឈូសរុះដៃម្ដងយើងអាចឈូសម៉ាស៊ីនបានទេឈូសម៉ាស៊ីនវាអាចជ្រុលលើសហើយនឹងវាបែកវាជាប់សាច់ឈើទៅវាអាចខ្ទាតមកវាបែកប្រេះយើងយើងបិទកាវដាវដាវាយើងឈូសយើងឆាបយើងបិទកាវដាវដាទៅបើថាយើងអត់បិទទេវានឹងវាអាចប្រេះវាអាចប្រេះបែកឈើឈើឈើថាឈើល្អមិនក៏ដោយយើងត្រូវតែបិទចឹងមកការពារខ្ញុំបិទកាវយើងបិទទៅការពារភាសាយើងព្យាបាលគេចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងឯងសម្រាប់ថ្ងៃហ្នឹងការងារបាទស្ដាយដែរអត់បានយកកកោះមកអត់បានយកកញូងនាងនួនមកវានៅទូចពេកអត់គ្រប់ខ្នាត